ទស្សនិកជនជាទីមេត្រីបើសិនម្នាក់ចង់ឲ្យខួរក្បាលរបស់កូនតូចតូចរបស់អ្នកកាន់តែមានសុខភាពល្អចូលសាកល្បងវិធីអស់ទាំងនេះទោះបីជាកូនមិនតន់កាត់ក៏ដោយក៏ម្ដាយជាច្រើនតែងតែបារម្ភថាតើមានវិធីសាស្ត្រអ្វីអាចជួយឲ្យខួរក្បាលរបស់គេលូតលាស់និងធំធាត់ល្អទៅជាបន្តទៅនេះគឺជាមធ្យោបាយមួយចំនួនដែលអ្នកអាចធ្វើបានដើម្បីឲ្យខួរក្បាលរបស់កូនកាន់តែឆ្លាតវៃ1ឲ្យកូនលេងហ្គេមដែលតម្រូវឲ្យធ្វើចលនាដៃតាមរយៈការឆ្លើយតបរបស់កូនអ្នកវានឹងបង្កើនសមត្ថភាពរបស់កូនក្នុងការរៀនសូត្រចេះដឹងអំពីរបៀបនៃការលេងហ្គេមដែលតម្រូវឲ្យប្រើប្រាស់ដៃ2យកចិត្តទុកដាក់ទៅលើអ្វីដែលកូនចង្អុលមិនត្រូវភ្លេចមើលទៅតាមអ្វីដែលកូនចង្អុលឡើយរឿងនេះនឹងធ្វើឲ្យគេដឹងថាតើអ្វីទៅដែលជាការចាប់អារម្មណ៍និងការសង្កេតរបស់ពួកគេដើម្បីចង់ឲ្យអ្នកដឹង3ព្យាយាមនឹងធ្វើឲ្យកូនចូលចិត្តសៀវភៅតម្រូវការនៃការរៀនឆាប់ចេះដឹងរបស់កូនគឺជាតម្រូវការនៃការប្រើប្រាស់សៀវភៅនេះឯងការទាញចាប់អារម្មណ៍របស់គេជាមួយនឹងសៀវភៅដែលមានពណ៌ច្រើននិងបង្កើតជាសម្លេងដើម្បីបញ្យលគេអំពីអ្វីដែលមាននៅក្នុងសៀវភៅគឺសុទ្ធតែជាវិធីធ្វើឲ្យខួរក្បាលរបស់ក្មេងកាន់តែឆ្លាតវៃ4ប៉ះកូនឲ្យញឹកញាប់បន្តិចការសិក្សាបានឲ្យដឹងថាទារកដែលមិនបានប៉ះពាល់ញឹកញាប់គឺមានទំហំខួរក្បាលតូចជាងទារកដទៃដូច្នេះចូលប៉ះពាល់កូនជាញឹកញាប់អង្អែលសក់គូគេថ្នមថ្នមប្រើក្រសែភ្នែកមើលគេជាញឹកញាប់តាក់ទាញការចាប់អារម្មណ៍របស់គេមកលើអ្វីដែលអ្នកនិយាយរឿងនេះនឹងជួយឲ្យកូនយល់ពីអារម្មណ៍អ្នកបានកាន់តែជ្រាលជ្រៅ5ត្រូវមានប្រតិកម្មភ្លាមៗនៅពេលកូនយំចូលលើកូន3ត្រកងនឹងថ្នាក់ថ្នមគេនៅពេលដែលគេយំគ្រប់ពេលរឿងនេះនឹងធ្វើឲ្យអ្នកបង្កើតបានជាលក្ខណៈខួរក្បាលបែបវិជ្ជមានរបស់គេបានហើយវាក៏ជាអ្វីដែលផ្សារភ្ជាប់ទៅនឹងអារម្មណ៍របស់ពួកគេផងដែររឿងនេះនឹងជួយឲ្យកូនមានអារម្មណ៍ថាសមស្របមួយនិងមានអារម្មណ៍បន្ថែមទៀតថាអាចមានផាសុកភាពនៅក្នុងជីវិត